សពពេលទៅ2ថ្ងៃទៀតទេម៉ាស៊ីនម៉ូតូក៏អត់ទាន់ហើយទៀតនៅបំបែកចេញទាំងអស់អញ្ចឹងតើ2ថ្ងៃហ្នឹងតើពួកយើងអាចរៀបម៉ាស៊ីនម៉ូតូ Drake 85 បូកហ្នឹងទាន់អត់អញ្ចឹងបងប្អូនចង់ដឹងអញ្ចឹងកុំភ្លេចតាមដានវីដេអូហ្នឹងទាំងអស់គ្នាហ្នឹងហើយបងប្អូនយើងចិត្តដល់ថ្ងៃគៀកខ្លាំងមែនតើអញ្ចឹងការរៀបម៉ូតូរបស់យើងនេះគឺវាប្រខោតពេកខ្លាំងមែនតើបងប្អូនហើយម៉ាស៊ីនគឺធំទៀតឥឡូវនេះគឺយើងបានមកដល់ជាងកន្លងអញ្ចឹងបងប្អូនគឺខ្ញុំយកយ៉េននេះគឺយ៉េនបង8ប៉ុន្តែវាអារបៀបទំហំវាធំពេកបងប្អូនធ្វើឲ្យទើសកង់យកពេកខ្លាំងអញ្ចឹងទៅយើងត្រូវការយកមកកន្លងយើងឲ្យជាងកន្លងវាតាមនឹងអញ្ចឹងទៅបងប្អូនទំហំដែលយើងចង់បានអញ្ចឹងណាហ្នឹងហើយបងប្អូនហើយខ្ញុំឲ្យគាត់កន្លងហ្នឹងគាត់មិនមែនជាងកន្លងម៉ូតូណាបងប្អូនគាត់ជាងកន្លងឡានតាក់ទងមួយជាឡានអីអញ្ចឹងណាបងប្អូនអាធំប៉ុន្តែគាត់ធ្វើឲ្យយើងព្រោះគាត់នៅចិត្តផ្ទះខ្ញុំដែរអញ្ចឹងណាសំខាន់គាត់អត់ទុករបស់យើងចោលទេភាគច្រើនយើងសោកពេលតែ2ថ្ងៃអញ្ចឹងបើសិនទុកមួយថ្ងៃក្នុងការឲ្យគាត់ធ្វើទៀតគឺយើងខោចពេលខ្លាំងមែនតើយើងធ្វើអត់តាន់ទេអញ្ចឹងដាក់ភ្លាមនិយាយទៅមកដល់ភ្លាមគាត់ធ្វើឲ្យភ្លាមហ្មងហើយបន្ទាប់ពីយើងឲ្យគាត់ធ្វើហ្នឹងគឺកន្លងជើងសមីកំពង់ណាបងប្អូនអានេះច្រឡំអានេះមិនមែនតម្លាក់កពស់កំពង់ណាបងប្អូនខ្ញុំតម្លាក់នេះអាមូនេះទំហំក្នុងប៊ីស្តុងវា85ហើយនៅក្រៅវាលយចូលដល់9ជាងអញ្ចឹងធ្វើឲ្យយើងកាត់កតាExciter ហ្នឹងពេលកាត់ទៅវាស្ដើងខ្លាំងពេកអញ្ចឹងណាបងប្អូនអញ្ចឹងយើងត្រូវការកន្លងឲ្យវារៀងស្ដើងបន្តិចមកល្មមមកយើងដឹងអញ្ចឹងណាបងប្អូនព្រោះអីអាកតា Exciter ហ្នឹងគឺវាទំហំវារៀងស្ដើងពេលយើងកន្លងរៀងពេលយើងអត់កន្លងវាអញ្ចឹងពេលយើងកន្លងសុកកំពង់ចោបាទកប់ស្រីមកដាក់អត់ទៅទេអញ្ចឹងយើងត្រូវកែវាតាមនឹងទាំងអស់បងប្អូនអញ្ចឹងមិនប្រកាសឲ្យយើងទិញរបស់មកទាំងអស់ហ្នឹងត្រូវចាប់ចូលយកហ្មងណាបងប្អូនគឺចាប់ចូលកើតទេហ្នឹងហើយបងប្អូនបន្ទាប់ពីយើងកន្លងនេះហើយយើងមកដល់តែបំពេញហើយយើងជិះទៅទាំងពេញអីចឹងណាបងប្អូនដល់ពេលដល់ហើយបងប្អូនដឹងមិនមួយទៀតអត់យើងត្រូវកន្លងកង់យកមួយទៀតបងប្អូនដោយសារកង់យកវាទើសបងប្អូនទើសខ្លាំងអញ្ចឹងឥឡូវហ្នឹងយើងត្រូវការជិះទៅវិញបងប្អូនជិះទៅកន្លែងដែរហ្នឹងបងប្អូននេះកង់យកនេះនិយាយទៅកង់យកនេះគឺវាលេងមកស្រាប់ហើយប៉ុន្តែវានៅតែប៉ះយេនណាបងប្អូនអញ្ចឹងបាទខ្ញុំថាយេនវាធំពេកបើយេនទូចអញ្ចឹងវាអត់ងាយប៉ះទេតែធំពេកតែប៉ះហើយបងប្អូនហើយឥឡូវនេះយើងទៅដល់កន្លែងជាងវិញយើងឲ្យគាត់កន្លងម្ដងទៀតនិយាយទៅគ្រាន់ថាមួយសាច់កន្លងហ្នឹងចូលច្រើនម៉ោងដែរបងប្អូនគាត់កន្លងធ្វើឲ្យអស់មកយើងចាប់ដាក់ចូលបានអញ្ចឹងណាបងប្អូនហើយអាកង់យកនេះគឺយើងប្រយ័ត្នខ្លាំងទៅបងប្អូនបើសិនកន្លងខំបន្តិចគឺហ្នឹងហើយបងប្អូនដឹងស្រាប់ហើយដល់លៀនចេញក្រៅកតាបងប្អូនហើយស្វាត់ដៃវាពងកន្លងមកឡើងអាការភ្លើដូចដៃស្វាត់ដល់បងប្អូនហ្នឹងហើយបងប្អូនកុំយកគំរូតាមខ្ញុំចិត្តដល់ថ្ងៃបានរៀបម៉ាស៊ីនចប់ហ្មងហើយបងប្អូនដឹងអត់ថាម៉ាស៊ីនដែលយើងរៀបនោះទទួលបានលទ្ធផលអីចាំបងប្អូនតាមដានដល់ចុងចប់ទៅបងប្អូនដឹងថាម៉ូតូដែលយើង set up ក្នុងរយៈពេល2ថ្ងៃហើយយកទៅឡើងប្រកួតហ្នឹងគឺឈ្នះគេអត់អញ្ចឹងណាបងប្អូនញ៉ៃនេះរៀង voice over ច្រើនបងប្អូនដោយសារម៉ៃយើងចាប់សលេង SRM សោះបងប្អូនចាំមើលរត់ទិញម៉ៃថ្មីហ្នឹងហើយឥឡូវបន្ទាប់ពីយើងដល់ហើយយើងចាប់តាម set up ចាប់ទៅវិញគឺឥឡូវនេះយើងចាប់បានគ្រឿងក្នុងមកកាត់ក្រោមវាហើយបងប្អូនហើយជាមួយខ្ញុំនៅតា timeline ដល់បងប្អូនមើលក្នុងការ set up និយាយទៅវល់មក3នាក់ហ្នឹងហើយបងប្អូនមើល timeline មិញឃើញអែមហើយបងប្អូនបាទគឺខ្ញុំអត់សូវធ្វើទេបងប្អូនធ្វើតែបងពេចទេបងប្អូននិយាយទៅអែមហ្មងហើយពងធ្វើនេះបងស៊ីងលក់មួគេមកឈៀលដាក់ម្នាក់មកកំប៉ុងហើយវាអែមមិនចឹងណាបងប្អូនហើយធ្វើមកសន្ទុះទៀតបាទនេះមកមួយទៀតបងប្អូនអើយស្គាល់ហើយបងប្អូនគាត់ហើយមកជួយគ្រប់ត្រូលចឹងណា
vậy tới bàn mà xin đấy cứ rau rạc khăn mình tên so về tập pi ngày hay mà vừa hơi tăng thun ấy dù tăng ấy những vậy tới vi bật kiện bật cất ngay khăn mình tên đó bông bồn vậy tới so pi ngay nó cứ vi ở lỗ xem đẹp dương chiên chiên tại ấy đo pé thời hiệp bài hai món hay là sớm ní đá cứ vi phở tắc tình sớm bông qua cả là ớt phở đấy hay lợi dụng bông hạt trâu ấy cho mới bông bồn đạp á bông bồn là đi sau cái lỗ nhớ nè dương hạt ấy đưa chỉ 30 Newton chiếng bông bồn chẳng ca setupមួយនេះបងប្អូនចង់ដឹងឲ្យថាលទ្ធផលយើងហ្នឹងវាបានល្អអត់ក្នុងការខំប្រឹងរយៈពេល2ថ្ងៃហ្នឹងបាទក្នុងរយៈពេល1ម៉ោង1ម៉ោងពី3ម៉ោងបាទគុំចូលឲ្យបងប្អូនគុំចូលក្នុង vlog ក្នុងnóiបងប្អូនម៉ូតូគឺយើង set up ចូលហើយអស់ហើយអញ្ចឹងក្នុងរយៈពេលនេះដូចយើងធ្វើតាំងម៉ោង1ថ្ងៃរហូតដល់ម៉ោង8យប់អញ្ចឹងណាបងប្អូនអញ្ចឹងស្អែកហ្នឹងសមមួយថ្ងៃហើយស្អែកមួយទៀតទៅទីលានហ្មងអញ្ចឹងស្អែកដែលសមមួយថ្ងៃហ្នឹងគឺគ្រាន់តែយើងបញ្ឆេះដាក់ទឹកឡើងដៃណូឡើងអីទេបងប្អូនអញ្ចឹងបើសាច់ធ្វើហ្មងវាចូលតាអាច7 8ម៉ោងអញ្ចឹងបងប្អូនណាបងប្អូនបន្ទាប់ពីម៉ូតូយើងធ្វើ set up ឲ្យហើយអស់វាចូលរយៈពេលតែ7ម៉ោងអីទេអញ្ចឹងបូកជាមួយទាំងការយើងបញ្ឆេះដាក់ទឹកស្អែកឡើងដៃណូហ្នឹងគឺវាយើងគិត2ថ្ងៃចុះតែសាច់ធ្វើមិនសិនហ្នឹងវាដល់2ថ្ងៃបងប្អូនថាប្រហែលម៉ោងគឺយើងធ្វើហើយហើយខ្ញុំនឹងដាក់វីដេអូចុងក្រោយថាយើងឡើងទីលានហ្នឹងទទួលបានលទ្ធផលអីគេបងប្អូនហើយពេលយើងឡើងហ្នឹងគឺយើងបណ្ណាជាមួយស្រុកគេទេបងប្អូនហ្នឹងហើយអញ្ចឹងបងប្អូនចាំ